មានបងប្អូនខ្លះគាត់មិនចេះដោះស្រាយចំណោទសម័យកាលឬក៏ចេះធ្វើចំណោទសម័យកាលនឹងទេណាបាទសូមជម្រាបសួរហើយនឹងសួស្តីបងប្អូនសិស្សានុសិស្សទាំងអស់ជាទីមេត្រីឥឡូវយើងមកបន្តរមាំង3របស់យើងដែលជាចំណោទសម័យកាលណាយើងបានធ្លាប់រៀនរួចមកហើយដើម្បីដោះស្រាយចំណោទសម័យកាលណាអញ្ចឹងមានបងប្អូនខ្លះគាត់មិនចេះដោះស្រាយចំណោទសម័យកាលឬក៏ចេះធ្វើចំណោទសម័យកាលនឹងទេណាដោយសារគាត់មិនយល់ច្បាស់អំពីកលឹះហើយឬក៏វិធានក្នុងការដោះស្រាយចំណោទសម័យកាលហ្នឹងអញ្ចឹងការដោះស្រាយចំណោទសម័យកាលងាយស្រួលដោយការដោះស្រាយចំណោទផ្សេងៗដែរអញ្ចឹងនៅក្នុងការដោះស្រាយចំណោទសម័យកាលឬក៏ធ្វើចំណោទផ្សេងចាបងប្អូនទាមទារការអានប្រធានទី1សិក្សាប្រធានឲ្យយល់ថាប្រធាននឹងគេប្រាប់អីគេសួររកអីអញ្ចឹងទី1គឺយើងអានប្រធានឲ្យបានយល់ច្បាស់បន្ទាប់មកយើងធ្វើការស្រង់សមត្ថកម្មតើគេប្រាប់អីគេសួររកអីបន្ទាប់មកយើងជ្រើសរើសអក្សរដើម្បីតាំងតើយើងចង់តាំងអាញ្ញត្តិអីយើងចង់រើសអក្សរណាដើម្បីតាំងអាញ្ញត្តិនៅក្នុងសម័យកាលរបស់យើងណាចឹងឥឡូវបើយើងចង់ដោះស្រាយចំណោទមួយនេះយើងត្រូវអានប្រធានសិនណាអាហ្នឹងទៅជំហានទី1ជំហានទី2ជ្រើសរើសអាញ្ញត្តិណាជ្រើសរើសអាញ្ញត្តិជំហានទី3គឺយើងសរសេរសម័យកាលហើយទី4យើងដោះស្រាយចំណែកទី5យើងធ្វើការផ្ទៀងផ្ទាត់ចម្លើយដើម្បីឲ្យដឹងថាតើយើងដោះស្រាយហ្នឹងគឺត្រឹមត្រូវដែរឬទេតោះចឹងឥឡូវយើងកុំឲ្យខាតពេលយូរតោះយើងអនុវត្តធ្វើចំណោទសម័យកាលនឹងទាំងអស់គ្នាតោះឡើយមើលណាយើងអានចំណោទទាំងអស់គ្នាអញ្ចឹងចំណោទហ្នឹងលំហាត់តពីមុនរ៉ូម៉ាំងទី3លេខ2គេថាគេមានចំនួនគត់4តួតគ្នាណាដែលផលបូក3តួដំបូងលើស4តួលើសតួទី4ចំនួន8ណាអញ្ចឹងគេឲ្យយើងរកចំនួនគត់ទាំងនោះមែនទេរកចំនួនគត់ទាំងនោះតោះចេះយើងអានយល់ហើយអញ្ចឹងយើងធ្វើការជ្រើសរើសអាញ្ញត្តិមកអញ្ចឹងយើងធ្វើការតាំងជ្រើសរើសអាញ្ញត្តិឡើយខ្ញុំរើសយកអក្សរ n ជាចំនួនចាស់ចំនួនទី1 n យើងតាំងវាជាចំនួនគត់ទី1មកបាទជាចំនួនគត់ទី1បាទអញ្ចឹងបើ n ជាចំនួនគត់ទី1អញ្ចឹងចំនួនគត់ទី2គឺច្បាស់ជា n បូក1ហើយព្រោះវាចំនួនគត់តគ្នាចុះ n បូក1គឺជាចំនួនគត់ទី2បាទជាចំនួនគត់ទី2ចុះបាទអញ្ចឹងបន្ទាប់ពីយើងតាំងបានចំនួនទី2យើងតាំងចំនួនទី3ជាបន្តទៀតអញ្ចឹង n បូក2ជាចំនួនគត់ទី3បាទជាចំនួនគត់ទី3បាទអញ្ចឹង n បូក3បាទអញ្ចឹងចំនួនគត់ទី4តើមកយើងតាំងចំនួនគត់ទី4មកគឺ n បូក3ជាចំនួនគត់ទី4បាទដោយសារវាមាន4តួបាទអញ្ចឹងជាចំនួនគត់ទី4អញ្ចឹងយើងបន្ទាប់ពីធ្វើការជ្រើសរើសអាញ្ញត្តិហើយយើងតាំងរួចយើងចាប់ផ្ដើមសរសេរសម័យកាលសរសេរសម័យកាលយ៉ាងម៉េចណាជំហានទី3យើងសរសេរសម័យកាលនោះសរសេរយ៉ាងម៉េចតោះឥឡូវមើលសម័យកាលបាទការសរសេរសម័យកាលគឺសរសេរតាមបំរាប់របស់ប្រធានណាគេបានប្រាប់ហើយថាផលបូក3តួដំបូងណាអញ្ចឹងយើងចាប់ដើមបូកយក3តួដំបូងតួទី1គឺ n តួទី2គឺ n បូក1បាទតួទី3គឺ n បូក2បាទគេថាផលបូក3តួដំបូងលើស4ដងលើសតួទី4ចំនួន8អញ្ចឹងមានន័យថាដើម្បីឲ្យស្មើតួទី4យើងគឺ n បូក3នេះបើលើស8យើងត្រូវបូក8បានវាស្មើណាបានវាស្មើគ្នាដោយសារនេះ3តួនេះបូកគ្នាលើស8ដងតួទី4លើស8តួទី4ណាសុំទោសលើសតួទី4ចំនួន8អញ្ចឹងមានន័យត្រូវបូក8បន្ថែមលើតួទី4បានស្មើនឹងផលបូក3តួដំបូងរបស់យើងហ្នឹងបាទតោះអញ្ចឹងបន្ទាប់ពីយើងសរសេរសម័យកាលរួចហើយយើងធ្វើការដោះស្រាយរកចំនួនទាំងនោះណាតើឥឡូវមើលយើងលុបវងកញ្ចក់មកបាទលុបវងកញ្ចក់ទាំងអស់លុបវងកញ្ចក់ទាំងអស់មកហើយយើងលុបហើយយើងធ្វើការដោះស្រាយរកតម្លៃ n សិនណាចា n បូក n 1 n 3n 3n ណា
ហើយ1 bột 2 7 ហើយនេះ n នោះដដែលនេះបូកចូលគ្នា11បន្ទាប់មកយើងធ្វើការលើកអាណាមានអញ្ញត្តិ n មកអង្គទី1ណាបូក n លើកម្នេះដក n ហើយ11យើងទុកដដែលបោះ3ទៅខាងនោះដក3ចឹងយើងឃើញថានេះស្មើ 2n បន្ទាប់មកអានេះដក3ចេញនៅសល់8បាទចឹងយើងឃើញថាចំនួនទី1របស់យើងឬក៏យើងដោះស្រាយរក n ឃើញណាបោះ2ទៅចែកទៅយើងឃើញថា n ស្មើ4បាទចឹងចំនួនទី1យើងឃើញ4តែដើម្បីត្រឹមត្រូវថាយើងដោះស្រាយត្រូវខ្ញុំសូមលុបខាងនេះដើម្បីយើងធ្វើការផ្ទៀងផ្ទាត់ចម្លើយចឹងលុបខាងនេះណាចឹងជំហានទី5បន្ទាប់ពីយើងដោះស្រាយហើយជំហានទី5គឺយើងធ្វើការផ្ទៀងផ្ទាត់ចម្លើយតោះចឹងយើងផ្ទៀងផ្ទាត់ចម្លើយបាទផ្ទៀងផ្ទាត់ចម្លើយមានន័យថាយើងយកអាសមីការនេះសមីការដើមរបស់យើងនេះសមីការដើមបាទនេះគឺសមីការដើមរបស់យើងណាស្មើនឹងn បូក3នេះហើយបូកនឹង8នេះសមីការដើមចឹងយើងរក n ឃើញប្រមាណ n រកឃើញ4ម៉ាញ់មែនទេចឹងយើងយកវាមកជំនួសកន្លែងណាមាន n យើងជំនួសលេខ4ចូលកន្លែងណាមាន n យើងជំនួសលេខ4ចូលកន្លែងណាមាន n យើងយកជំនួសលេខ4ចូលណាបាទកន្លែងណាមាន n យើងជំនួសលេខ4ចូលណាបាទតោះមកយើងធ្វើការគណនាវាយើងឃើញថា4បូក1 5ណាហើយយើងបូកនឹង5នេះបូកទៅ6ចានេះបូកចូលគ្នាប្រហែល7ណាហើយបូកនឹង8ចានេះបូកចូលគ្នាមកឃើញថានេះ15ហើយខាងនេះក៏15ដែរចឹងកាលណាវាស្មើគ្នាចេះបញ្ជាក់ថាវាផ្ទៀងផ្ទាត់ចឹងនាំឲ្យការរកឃើញចម្លើយ n ស្មើ4ឬក៏ចំនួនគត់ទី1នឹងស្មើ4គឺត្រឹមត្រូវចឹងយើងថាផ្ទៀងផ្ទាត់ឬក៏ពិតឬក៏ត្រឹមត្រូវចឹងណាចឹងបន្ទាប់ពីផ្ទៀងផ្ទាត់ហើយយើងទាញរកចំនួនទាំងអស់នោះចឹងយើងបានចំនួនទី1ដែលយើងប្រកាសហើយចំនួនទី1គឺ n ចឹងយើងបាន n ស្មើ4ចំនួនទី2គឺ n បូក1ចឹងមានន័យថាយក4បូកនឹង1ទៅឃើញចំនួនទី2គឺ5ហើយចំនួនទី3ចឹងយើងយកវាបូកនឹង2មកយក n ចំនួនចូលហើយបូកនឹង2ឃើញចំនួនទី3ហើយចំនួនមួយទៀតវាបូក3ចឹងយើងយកចំនួនចូលបាន4បូកនឹង3ឃើញចំនួនទី4ហើយឃើញ7ហើយចុងក្រោយបន្ទាប់ពីយើងផ្ទៀងផ្ទាត់រួចយើងឆ្លើយដូចនេះមកណាបាទដូចនេះបាទចំនួនគាត់ទាំង3គឺបាទចំនួនគាត់ទាំង3គឺបាទសរសេរមកមាន4មាន5អត់ទាំង3អធិស្ឋានណាទាំង4ចឹងយើងឆ្លើយមកដូចនេះចំនួនគាត់ទាំង4គឺ4 5 6ហើយនឹងចុងក្រោយគេគឺ7បាទហើយយើងគូហុំចម្លើយមកបាទចប់អញ្ចឹងការដោះស្រាយចំណោទគឺស្រួលណាបើយើងដឹងជំហាននៃការដែរអញ្ចឹងសរុបឡើងវិញណាដើម្បីដោះស្រាយចំណោទសមីការចឹងយើងមានវិធានចំនួន5ទី1គឺសិក្សាប្រធានគឺយើងឆ្លើយពីសំណួរតែប្រធានគេប្រាប់អីគេសួររកអីទី2យើងជ្រើសរើសអាញ្ញត្តិដើម្បីតាងវាឬក៏ដើម្បីទុកសរសេរសមីការទីបន្ទាប់មកទី3យើងសរសេរសមីការនឹងឯងហើយទី4យើងដោះស្រាយហើយទី5គឺយើងផ្ទៀងផ្ទាត់ចម្លើយអញ្ចឹងអរគុណណាស់ចំពោះការចូលរួមទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់ហើយកុំភ្លេចណាចូលរួមចុច Subscribe ដើម្បីទទួលបានវីដេអូថ្មីៗជាបន្តទៀតមុនគេបាទសូមជម្រាបលា